សួស្តីសំណប់ចិត្តសួស្តីមកទៀតហើយសំណប់ចិត្តសាច់គោកាខៀវសាច់គោនេះថ្ងៃនេះខ្ញុំដាក់ប្រេងអូលីវហើយខ្ញុំត្រឡប់ខ្លាញ់យើងលើកឡើងអញ្ចឹងសម្រាប់ចាត់អាហារថ្ងៃត្រង់ណាព្រឹកមិញខ្ញុំហាត់ហើយណាហាត់ហើយឥឡូវហ្នឹងដល់វេនអាហារថ្ងៃត្រង់អំបិលម្រេចសម្រាប់ចាត់ខ្ញុំរោយលើបកាខៀវហើយអំបិលម្រេចហ្នឹងពេលយប់ឡើងខ្ញុំទិញពងមាន់ស្ងោរនៅកន្លែងជីមកជាងគេឲ្យអំបិលម្រេចមកខ្ញុំទុកហើយមិនមែនយើងប្រើអស់ណាទន្តិចអញ្ចឹងណាសម្រាប់ចាត់ហើយទឹកសុទ្ធរបស់ខ្ញុំនៅលើរោយនៅបន្លែនៅលើបន្លែរបស់ខ្ញុំគឺខ្ញុំដាក់អញ្ចឹងទឹកខ្មេះជូរអែមរបស់ខ្មែរទឹកខ្មេះអញ្ចឹងហើយយើងខ្ញុំអត់ប្រើម៉ាយ៉ូណេសទេសម្រាប់ចាត់ខ្ញុំអត់ប្រើម៉ាយ៉ូណេសប្រើអានឹងទឹកសុទ្ធផ្សេងផ្សេងក្រៅពេលប្រេងអូលីវនិងទឹកខ្មេះហើយអំបិលម្រេចតែប៉ុណ្្នឹងឯងកញ្ញាសម្រាប់ចាត់ស្រួលស្រួលងាយងាយណាអាហារថ្ងៃត្រង់របស់ខ្ញុំគឺប៉ុណ្ណឹងចាហើយឃើញទេបាយប៉ុណ្ណឹងមួយចានសាច់គោហ្នឹងថ្ងៃហ្នឹងប្រហែលជាមិនដល់3ខាំទេសម្រាប់ចាត់ដល់3ខាំឯណាហើយនេះក្នុងមួយថ្ងៃញ៉ាំតែមួយពេលទេណាមួយថ្ងៃញ៉ាំមួយពេលអញ្ចឹងតើហូបបាយទាំងអស់គ្នាសម្រាប់ចិត្តណាហូបថ្ងៃឡើងខ្ញុំបដិបសាច់សាច់គោឬសាច់មាន់ឬត្រីត្រីវាអត់សូវមានប្រូតេអ៊ីនខ្ពស់ទេអញ្ចឹងយើងត្រូវការសាច់សាច់មាន់ឬសាច់គោអាហារថ្ងៃត្រង់ដើម្បីដើម្បីមកដើម្បីយកកម្លាំងទៅហាត់នៅពេលយប់ឡើងយើងញ៉ាំតិចយប់ឡើងយើងញ៉ាំពងមាន់ញ៉ាំបង្គាមួយសារអិតអីក៏បានញ៉ាំតិចសាច់គោនេះដាក់ត្រឡប់ត្រឡប់លើកឡើងកុំតែយើងចង់ជ្រុលហ្នឹងបើធ្វើ steak កាត់រៀងក្រាស់ត្រឡប់ត្រឡប់មកចានល្មមចិញ្ចៀមសាច់វាតុនដល់ពេលយើងហាន់ស្ដើងអញ្ចឹងយើងត្រឡប់ទៅអត់តាន់លើកឡើងអត់តាន់វាវារៀងសាច់វារៀងណែនតិចតែរៀងស្វិតណាហើយអាហារនេះខ្ញុំហូបជាប្រចាំសម្រាប់យ៉ាត់ថ្ងៃណាក៏ខ្ញុំញ៉ាំសាច់គោដែរហើយប្រេងអូលីវអស់ម្ដប់មានម្ដប់ទឹកខ្មែរគឺខ្មែរពណ៌ខ្មៅរួយអំបិលម្រេចគេសម្រាប់ចាត់បកពេលខ្លះអត់មានម្រេចអំបិលម្រេចអញ្ចឹងរួយអំបិលទេណាអញ្ចឹងគ្រឿងរបស់ខ្ញុំវាសាប